នោណានឹងខ្លាយជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថ្មីប្រចាំព្រះរាជាណាចក្រកម្ពុជាលោក Robert Foden គឺជាអ្នកការទូតអាមេរិកដែលធ្លាប់បម្រើការជាភារៈធិរីនៃស្ថានទូតអាមេរិកប្រចាំនៅបម្រើរហូតដល់ឆ្នាំ2005ក្រោយមកគាត់បានបម្រើការជាអនុប្រធានការិយាល័យកិច្ចការចិននៅម៉ុងហ្គោលីនៃក្រសួងការបរទេសពីឆ្នាំ2005ដល់ឆ្នាំ2007ក្នុងឆ្នាំ2015លោក Foden ត្រូវបានតែងតាំងជានាយករងនៃវិទ្យាស្ថានអាមេរិកនៅកោះតៃវ៉ាន់ដែលជាមុខតំណែងដែលគាត់បានកាន់រហូតដល់ឆ្នាំ2018លោក Foden បានត្រឡប់ទៅទីក្រុងប៉េកាំងវិញក្នុងឆ្នាំ2018ដើម្បីបម្រើការជាអនុប្រធានបេសកកម្មនៅវិទ្យាស្ថានអាមេរិកប្រចាំទីក្រុងប៉េកាំងនៅក្នុងឆ្នាំ2020លោក Harry Brandstedt ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសចិនដែលស្ថិតក្រោមអតីតរដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump បានលាលែងពីតំណែងពេលនោះលោក Foden ត្រូវបានតែងតាំងឲ្យកាន់តំណែងជាភារៈធិរីរហូតដល់ឆ្នាំ2021លោក Foden អាចនិយាយបាន3ភាសាគឺអង់គ្លេសចិនកុកងឺនិងវៀតណាមលោកបានរៀបការជាមួយលោកស្រីវេឈួនថៃជនជាតិអាមេរិកដើមកំណើតតៃវ៉ាន់ហើយមានកូន3នាក់ជាចំណងដៃក្នុងនោះស្រី2នាក់និងកូនប្រុសម្នាក់នាងខ្ញុំអានស្រីណែតពី Swift News និង Best TVសូម like និង subscribe channel YouTube Best TV Cambodia